Hello Hello សួស្តីពុកម៉ែបងប្អូនអានេះនាំបងប្អូនមកមើលចន្ទីនៅពីមុខខ្ញុំនេះពីរដើមនេះខាងស្ដាំដៃគឺដើមទៀបមានផ្លែខាងឆ្វេងដៃដើមធំខ្ពស់អត់ផ្លែចង់បញ្ជាក់ថាដើមពីរនេះខាងស្ដាំដៃដែលដើមទៀបតូចមានផ្លែនេះគឺជាពូជ M23 ដែលយើងដាំតមេឃហើយខាងខ្ពស់នោះ6ឆ្នាំហើយបងប្អូននោះគឺជាការដាំបដុះគ្រាប់ដោយខ្លួនឯងហើយយកគ្រាប់ប្រពៃណីមកបដុះរយៈពេល6ឆ្នាំហើយបងប្អូនអត់ទាន់មានផ្លែរើសហើយផ្កាតិចតិចតែអត់មានផ្លែអញ្ចឹងខុសគ្នាច្រើនណាស់បងប្អូនខុសគ្នាច្រើនណាស់នេះគេ3ឆ្នាំគេ2ឆ្នាំគេរើសយើង6ឆ្នាំហើយអត់មានផ្លែរើសទៀតបងប្អូនគួរតែគិតឡើងវិញរវាងការបដុះគ្រាប់យកមកដាំហើយនឹងការទិញពូជតែគេតមែកហើយយកទៅដាំវាមិនខុសគ្នាច្រើនទេក្នុងមួយដើមយ៉ាងច្រើន1500ក៏ប៉ុន្តែបងប្អូនក៏ប៉ុន្តែរយៈពេល6ឆ្នាំហើយរយៈពេល3ឆ្នាំបងប្អូនគិតទៅពេលវេលាខុសគ្នាច្រើនហើយបងប្អូន6ឆ្នាំហើយអត់មានផ្លែគេ3ឆ្នាំមានផ្លែ2ឆ្នាំគេមានផ្លែបានរើសបានលុយចាយធ្វើចការដូចគ្នារយៈពេលដំណើរគ្នាតែយើងអត់មានចន្ទីរើសគេរើសអញ្ចឹងចំណុចនេះខ្ញុំលើកទឹកចិត្តឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាគួរតែគិតឡើងវិញរវាងការបដុះគ្រាប់យកទៅដាំហើយនឹងការទិញពូជតមែកយកមកដាំគឺវាមានការខុសគ្នាច្រើនណាស់បងប្អូនហ្នឹងហើយសូមនៅរដូវកាលក្រោយនេះពុកម៉ែបងប្អូនគួរតែទិញដើមចន្ទី M23 ឬក៏ពូជអីផ្សេងក៏ដោយឲ្យគេតមែកដាំទៅវាមិនអស់អីច្រើនទេហ្នឹងហើយបងប្អូនទាំងអស់គ្នាហើយជាពិសេសហ្នឹងបើបងប្អូនទិញចន្ទីពីខ្ញុំឬក៏កក់ពីខ្ញុំគឺបានតម្លៃល្អនៅក្នុងពេលនេះក៏ដូចជាបងប្អូនអាចរើសដើមពូជខ្ញុំឲ្យរើសមកស្រឡាញ់បងប្អូនចង់បានដើមមួយណារើសខ្ញុំឲ្យរើសមកស្រឡាញ់បងប្អូនថាដើមទូចពេកអត់យកទេទុកទៅទុកឲ្យខ្ញុំបងប្អូនរើសយកទៅដើមល្អល្អយកទៅដាំខ្ញុំអត្តភាពឲ្យបងប្អូនរើសទៀតហ្នឹងហើយអរគុណច្រើន។